ាំរីសមាជិកគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយនិងជាតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាលត្រូវបានក្រុមគ្រួសារដំកល់ធ្វើបុណ្យតេខេណានុបទានតាមប្រពៃណីព្រះពុទ្ធសាសនានៅផ្ទះលេខ126 128ផ្លូវរុក្ខវិថីអេកូសាន់រៃស្ថិតក្នុងបរិយាពេញហួតបឹងស្នោខណ្ឌច្បារអំពើរាជធានីភ្នំពេញអាដាមអុកដាមរីសមាជិកគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយបានទទួលមរណភាពនៅថ្ងៃច័ន្ទ15រោចខែបឋមសាទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី17ខែកក្កដាឆ្នាំ2023វេលាម៉ោង 5:35 នាទីព្រឹកក្នុងជនមានអាយុ70ឆ្នាំដោយរោគគេពៀតនៅព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2023សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញគោរពវិញ្ញាណក្ខន្ធនិងចូលរួមរំលែកដល់ក្រៀមក្រំដល់ក្រុមគ្រួសារនៃសពអាដាមអុកដាមរីជ្រាបក្នុងឱកាសនេះសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានបំពាក់គ្រឿងអិសរិយយសជាតុបការជាកិច្ចបច្ឆាមរណៈដល់សពអាដាមអុកដាមរីសមាជិកគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយពិធីលើកតែគ្រឿងអិសរិយយសចាប់ផ្ដើមនៅព្រឹកថ្ងៃដដែលនេះផងដែរគណៈប្រតិភូនានាបានអញ្ជើញចូលរួមគោរពវិញ្ញាណក្ខន្ធសពអាដាមអុកដាមរីសមាជិកគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយនិងជាតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាលជាបន្តបន្ទាប់មានដូចជាប្រតិភូដឹកនាំដោយលោកចំទៀវឡោកខេងប្រធានគណៈកម្មការទី8នៃរដ្ឋសភាកម្ពុជាដឹកនាំដោយអាដាមហ៊ូស្រីអនុប្រធានគណៈកម្មការទី3នៃរដ្ឋសភាកម្ពុជាប
ាចារ្យគ្រប់មានខាងគ្រប់មានខាងគោរពសូមគុណជើញបីគណៈប្រតិភូប្រសិទ្ធិជាតិដឹកនាំដោយឯកឧត្តមទេពងួនអនុប្រធានទី2នៃប្រសិទ្ធិជាតិកម្ពុជាបាទជាបន្តពីបាទសូមអនុញ្ញាតប្រជុំនៃឯកឧត្តមប្រធានរដ្ឋប្រភូដើម្បីសម្រួលនឹងការចាត់ចែងចាត់ចែងគ្រប់មានខាងគ្រប់មានខាងគ្រប់ក្រសួងមុខងារសាធារណៈដឹកនាំដោយឯកឧត្តមសុខវឌ្ឍនៈអគ្គនាយកនៃអគ្គនាយកដ្ឋានកិច្ចការទូតនៃក្រសួងមុខងារសាធារណៈបាទខ្ញុំក៏ខ្ញុំបានសូមអនុញ្ញាតក្រុមជើងឯកឧត្តមប្រធានគណៈប្រតិភូស្រុកលើកដែកដឹកនាំដោយលោកស្រីលីសុខាប្រធានក្រុមប្រឹក្សាស្រុកលើកដែកនិងលោកចាប់ច័ន្ទវិជាអភិបាលនៃគណៈអភិបាលស្រុកលើកដែកនិងសមាជិកសមាជិកាគណៈប្រតិភូគណៈកម្មាធិការបកខុតកាល័យសម្ដេចតេជោហ៊ុនសែនដឹកនាំដោយឯកឧត្តមយ៉ាត់ទូចប្រធានប្រតិភូបាទជំរាបខ្ញុំបានសូមគោរពThank you.
សូមគណៈប្រតិភូអគ្គលេខាធិការដ្ឋានរដ្ឋសភាដឹកនាំដោយឯកឧត្តមលេងពេញឡុងអគ្គលេខាធិការរដ្ឋសភាក្នុងឱកាសប្រកបដោយក្តីក្តុកក្តួលរំជួលចិត្តជាអនាគតនេះពោពេញដោយភាពស្រណោះអឡោះអាល័យគណៈប្រតិភូទាំងអស់សូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណខន្ធរបស់ព្រឹទ្ធមហាឧបាសិកាពុទ្ធសាសនបឋមញឹមតេងសូមបានទៅសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយមរណភាពអាដាមអុកដាមរីគឺជាការបាត់បង់នៅធនធានមនុស្សដ៏គំរូមួយរូបដែលជាអិសរាជជនដ៏ឆ្នើមមួយរូបដែលបានលះបង់កម្លាំងកាយចិត្តធនធាននិងបញ្ញាបំរើប្រតិជាតិមាតុភូមិរហូតមកតាមកម្មវិធីបុណ្យសពអាដាមអុកដាមរីនឹងត្រូវដង្ហែយកបូជានៅថ្ងៃទី20ខែកក្កដាឆ្នាំ2023នៅវត្តស្លាកែតនៅឃុំកូគីស្រុកគៀនស្វាយខេត្តកណ្ដាល